បាទសូមគ្រប់ជំរាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះដែរមានហ៊ីនដៃតូរីសមួយគ្រឿងបងប្អូនបាទហ៊ីនដៃតូរីសមួយគ្រឿងស្អាតមែនទែនជាមួយនឹងឡានជីនេះដែរបាទមកទស្សនាទាំងអស់គ្នាបាទពណ៌សឯកសារគ្រប់សិនជាអត់មានទេចេញតែខ្យល់បាទបងប្អូនណាបាទជាមួយនឹងឡានជីនេះដែរបាទទឹកថ្នាំស្អាតមួយជុំបាទនៅតែចេញទៅយកទៅប្រើប្រាស់តែម្ដងជាមួយនឹងតូរីយើងនេះដែរបាទ5ដបអីបងប្អូនណាបាទ5ដបអីពិតជាស្អាតមែនទែនមកទស្សនាទាំងអស់គ្នាបងប្អូនយើងសម្រាប់បងប្អូនចង់ទិញយកតូរីយកប្រើប្រាស់បាទហើយលុយអត់គ្រប់ទិញសាមយ៉ងមានលុយទិញត្រឹមតូរីបងប្អូនណាបាទពិតជាស្អាតមែនទែនជាមួយនឹងតូរីយើងនេះបាទទាំងខាងក្នុងទាំងខាងក្រៅបាទក៏អីវាស្បែកហ្នឹងហើយហើយតាមឡងទស្សនាទាំងបងយើងបាទនេះដែរហើយខាងក្នុងវាសតាដបោជប់ទៀងបងណាបាទជប់នេះផៃយើងអាចជាជប់ស៊ីនមកពីកូរ៉េតាមឡងមិនជប់នៅយើងទេបាទនៅយើងគឺគ្មានជប់ទេតូរីសហ្នឹងហើយក៏លោតាជប់ស៊ីនមកពីនោះតាមឡងស្រោមួយបងណាបាទតូរីសយើងនេះស្រោមួយបាទហើយលោកជូនបងប្អូនក្នុងតម្លៃធូរថ្លៃបាទតម្លៃអាចទទួលយកបានទានឡានស្អាតបងណាបាទនេះដែរបាទទស្សនាទៅខាងក្នុងនៃឡានរបស់យើងបាទស្អាតតែម្ដងបងប្អូនបាទលើតែងទៅយកទៅប្រើប្រាស់តែម្ដងជាមួយនឹងតូរីយើង01បាទលោកជូនបងប្អូនថោថោលោកជូនទូទូទេតម្លៃនៅនឹងចំណងជើងក្រោមវីដេអូបងប្អូនកំពុងទស្សនាបងប្អូនចូលមើលកុំភ្លេចចុច Like Share Subscribe និងរូបក្នុងផងចុចទៅបងប្អូនណាបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីរាល់ថ្ងៃពីលោកឡាន Channel របស់យើងខ្ញុំបងប្អូនយើងបាទស្អាតតែម្ដងបងប្អូនបាទស្អាតតែម្ដងចាញ់ញញជាមួយនឹងតូរីស15កៅអីឆ្នាំ01បាទលោកជូនបងប្អូនក្នុងតម្លៃទូថ្លៃជាមួយនឹងកង់ថ្មីថ្មីបងប្អូនណាបាទនៅតែតែងទៅយកទៅប្រើតែម្ដងជាមួយនឹងតូរីសយើងនេះដែរហើយឡានរបស់យើងនេះដែរបាទនៅខាងកំពង់ស្ពឺបាទផ្សារកំពង់ស្ពឺតែម្ដងបងប្អូនណាមានចំណាប់អារម្មណ៍ចង់បានអាចទៅណែនាំសាក់សួរបងបានជាមួយលោកខ្ញុំនឹងចំណងជើងទាំងពីរប្រព័ន្ធបងប្អូនយើងបាទឡាននេះស្អាតមែនទែនបងប្អូនណាបាទទៅឃើញនឹងតែស្លាញ់តែម្ដងទានាសាច់ដែកស្អាតបាទក្នុងស្អាតតាប់ឡូប៊ីននេះស្អាតតែម្ដងជាមួយនឹងឡានជីនេះដែរបាទបងប្អូនទិញតោយកទៅប្រើប្រាស់តែម្ដងបងប្អូនណាបាទយកប្រើប្រាស់តែម្ដងគឺមានបញ្ហាទេជាមួយនឹងឡានជីនេះដែរបាទធានាមកអែមធានាមកស្អាតបាទនៅតែទិញតោយកទៅប្រើប្រាស់តែម្ដងបងប្អូនយើងឡាន original ឯកសារគ្រប់បាទគឺមានបញ្ហាទេជាមួយនឹងតូរីសនេះដែរបាទលោកជូនបងប្អូននឹងដែរតម្លៃធូរតែម្ដងបងប្អូនណាបាទលោកជូនតម្លៃធូរបាទប្រភេទឡានស្អាតបងប្អូនណាបាទ01ប្រភេទឡានស្អាតបាទបងប្អូនទិញយកទៅប្រើប្រាស់គឺមិនខំឡងឡើយដែរបាទចឹងអរគុណច្រើនបងប្អូនចំណាយពេលលាមានតម្លៃទស្សនាវីដេអូរបស់ខ្ញុំ please subscribe me bye bye everybody bye bye